ស្ដីនៅទាំងអស់គ្នាយើងទទួលស្នាជាមួយនឹងទេសភាពមួយកន្លែងប្រហែលជាបងប្អូនឃើញក្នុងវីដេអូនេះប្រហែលជាដឹងថានៅកន្លែងណាហើយហើយកន្លែងឃើញដឹងថានៅតំបន់ណាហើយបាទហើយបងប្អូនទាំងអស់គ្នាជាមួយនឹងទេសភាពបែបបងប្អូនប្រហែលជាដឹងថានៅតំបន់ណាហើយយើងបន្តដំណើរទៅកាន់ផ្លូវខាងមុខទៀតដើម្បីទស្សនាជាមួយនឹងទេសភាពបែបធម្មជាតិអមសងខាងជាមួយនឹងព្រៃភ្នំយើងអំពីទេសភាពនៅក្នុងតំបន់នោះវិញគឺអេមែនតើក្នុងរដូវវស
ើលទៅទេសភាពខៀវស្រងាត់តែម្ដងបើយើងមើលពីខាងលើមកខាងក្រោមវិញអែមែនតែនជាមួយនឹងទេសភាពអមសងខាងជើងភ្នំជាមួយនឹងទេសភាពសួនច្បារបងបងប្រហែលជាដឹងហើយថានៅតំបន់រមណីយដ្ឋានអន្លង់ញើឬកំពូពេជ្រមានជាមួយនឹងធម្មជាតិកែច្នៃជាច្រើនសម្រាប់បងបងទៅទស្សនាលេងជាមួយនឹងធម្មជាតិកែច្នៃមានកន្លែងកំសាន្តមានកន្លែងញ៉ាំអាហារផ្សេងៗជាមួយនឹងកន្លែងក្មេងលេងជាដើមជាមួយនឹងទឹកធ្លាក់របស់រមណីយដ្ឋានអន្លង់ភ្នៅឬកំពូពេជ្រហើយមើលទៅទេសភាពស្អាតមែនទែនបងប្អូនទាំងអស់គ្នាបងប្អូនយើងកំពុងតែកំសាន្តលេងជាមួយនឹងទឹកធ្លាក់វិញមើលទៅពិតជាសប្បាយមែនទែនប៉ុន្តែរីឯមកខ្ញុំវិញទៅម្នាក់ឯងឯកោដែរប៉ុន្តែមិនអីទេចាំមើលពាក់ក្រោយប្រហែលជាហៅមើលពាក់ទៅលេងជាមួយនឹងទឹកធ្លាក់នេះដែរឥឡូវនេះយើងបានចាក់ចែងជាមួយនឹងការមើលទឹកធ្លាក់ហើយឥឡូវយើងមកមើលជាមួយនឹងសត្វដំរីដ៏ធំជាងគេនៅក្នុងរមណីយដ្ឋានអន្លង់ភ្នៅឬកំពូពេជ្រប៉ុន្តែបានថតទេសភាពអីបានច្រើនទេដោយសារតែបងប្អូនប្រហែលជាដឹងហើយប្រហែលជាស្គាល់ច្រើនជាមួយនឹងរមណីយដ្ឋានអន្លង់ភ្នៅឬកំពូពេជ្រ